ថ្ងៃនេះសៀវភៅកុំព្យូទ័រយើងបានចូលស្តុកទៀតហើយដោយសារមួយរយៈនេះមានបងប្អូនគាត់ទិញច្រើនពីបណ្ដាខេត្តឥឡូវយើងបានបោះពុម្ពខ្នាតធំគឺជិត1000ក្បាលណាបើសិនជាបងប្អូនត្រូវការអាចកម្ម៉ង់បានជាពិសេសអ្នកនៅបណ្ដាខេត្តបងប្អូននៅតាមខេត្តគាត់ទិញច្រើនអ្នកនៅភ្នំពេញអ្នកនៅតាមខេត្តគឺគាត់ទិញច្រើនសៀវភៅ Microsoft 365ហ្នឹងសៀវភៅហ្នឹងគឺដាច់ខ្លាំងជាងគេបងប្អូនគាត់យករៀនច្រើនជាពិសេសសិស្សានុសិស្សអ្នកដែលអត់ធ្លាប់រៀនសោះឬក៏អ្នកដែលចេះខ្លះខ្លះអ្នកត្រៀមរកការងារធ្វើនៅក្រសួងស្ថាប័នផ្សេងផ្សេងហ្នឹងគឺគេរៀនច្រើនសៀវភៅហ្នឹងមួយក្បាលហ្នឹងគឺមាន3កម្មវិធីមាន Word, Excel, PowerPoint 3កម្មវិធីហ្នឹងគឺជាកម្មវិធីការងាររដ្ឋបាលទូទៅដែលយើងប្រើច្រើនជាងគេហើយសៀវភៅហ្នឹងគឺយើងសរសេរជាភាសាខ្មែរមានទ្រឹស្ដីមានលំហាត់អនុវត្តបងប្អូនអាចមើលនៅក្នុងវីដេអូហ្នឹងជាពិសេស Excel យើងមានរូបមន្តច្រើនហើយរូបមន្តមួយមួយពន្យល់បញ្ជាក់ច្បាស់ច្បាស់ហើយកម្មវិធី Word ក៏យើងមានលំហាត់ដូចគ្នា PowerPoint ក៏មានលំហាត់ដូចគ្នាបងប្អូនអាចមើលតាមវីដេអូហ្នឹងបានហើយសៀវភៅយើងធំ។